សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងណែនាំអ្នកទាំងអស់គ្នាអំពីរបៀបនៃការដំឡើងកម្មវិធី Java Programming Language នៅក្នុងកម្មវិធី NetBeans ដើម្បី download កម្មវិធី JDK ដំបូងយើងចូលទៅកាន់ Google ហើយយើង search ពាក្យថា Java JDK ហើយយើងនឹងឃើញពាក្យថា Java SE 17តមកយើងចូលទៅកាន់ link មួយនោះបន្តមកយើងអស់ទៅក្រោមយើងនឹងឃើញពាក្យថា Windows 64 installer ហើយអ្នកទាំងអស់គ្នាចុចទៅកាន់ link មួយនោះដោយសារតែខ្ញុំ download ហើយទើបយើងអាចចូលទៅកាន់ folder download តែម្ដងនៅពេលដែលអ្នកទាំងអស់គ្នាចូលទៅកាន់ folder នោះអ្នកទាំងអស់គ្នានឹងឃើញ JDK ដែលយើងបាន download ហើយតមកយើងចុចdouble click ដើម្បី install កម្មវិធីនោះតទៅយើង install រួចរាល់ហើយអ្នកទាំងអស់គ្នាចូលទៅកាន់ drive C ហើយរកពាក្យថា program files ហើយចូលទៅកាន់ folder នោះតមកអ្នកទាំងអស់គ្នាចូលទៅកាន់ folder Java តមកអ្នកទាំងអស់គ្នាចូលទៅកាន់ folder JDK តមកអ្នកទាំងអស់គ្នាចូលទៅកាន់ folder bin តមកអ្នកទាំងអស់គ្នា copy ទៅកាន់ folder ខាងលើ select ហើយអ្នកទាំងអស់គ្នា copy បន្តមកចុច right click ទៅលើ window ហើយអ្នកទាំងអស់គ្នាចុចទៅកាន់ system តមកអ្នកទាំងអស់គ្នាចូលទៅកាន់ advanced system setting ចុចទៅលើ advanced system setting តមកចុចទៅលើ environment variables ហើយអ្នកទាំងអស់គ្នាចុចទៅកាន់ពាក្យថា path search ពាក្យថា path បន្តមកអ្នកទាំងអស់គ្នាdouble click ទៅលើនោះហើយបន្តមកអ្នកទាំងអស់គ្នាចុចទៅលើពាក្យថា new ដើម្បីយើង pass អ្វីដែលយើងបាន copy តែដោយសារតែខ្ញុំ copy ធ្លាប់ copy ម្ដងដូច្នេះយើងចុចទៅលើ OK ហើយអ្នកទាំងអស់គ្នាចុចទៅកាន់ពាក្យថា new ហើយអ្នកទាំងអស់គ្នាអាចសរសេរពាក្យថា Java _home តោះមកអ្នកទាំងអស់គ្នាចូលទៅកាន់ folder របស់ JDK តោះមកអ្នកទាំងអស់គ្នា copy folder មួយនោះអ្នកទាំងអស់គ្នាចុច select ហើយអ្នកទាំងអស់គ្នា copy តោះមកអ្នកទាំងអស់គ្នាចូលទៅកាន់ variable value ហើយយើងអាច pass ហើយយើងចុច OK តោះមកយើងចុច OKបន្តមកយើងធ្វើការ download កម្មវិធី NetBeans បន្តមកយើង search ពាក្យថា NetBeans ហើយយើងចូលទៅកាន់ពាក្យថា download បន្តមកយើងនឹងឃើញពាក្យថា download ហើយអ្នកនរគ្នានឹងឃើញ download កន្លែងដែលមានពាក្យថា LTS អ្នកនរគ្នានឹងឃើញពាក្យថា binaries បន្តមកយើង select ទៅលើពាក្យនោះនាំមកអ្នកនរគ្នានឹងឃើញ link មួយនៅខាងលើហើយអ្នកទាំងអស់គ្នាចុចទៅលើ link នោះហើយវានឹង download ដោយសារតែខ្ញុំ download រួចរាល់ហើយអញ្ចឹងយើងចូលទៅកាន់ folder download តោះមកអ្នកទាំងអស់គ្នាright click ទៅលើ NetBeans ហើយអ្នកទាំងអស់គ្នា extract file ចុចទៅលើ extract file ហើយចុចទៅលើពាក្យថា OK ហើយអ្នកទាំងអស់គ្នានឹង extract file នោះដោយសារតែខ្ញុំ extract file ហើយយើងនឹងឃើញ folder បែបនេះហើយយើងចូលទៅកាន់ folder នោះតោះមកយើង cut folder NetBeans មួយនេះដើម្បី pass ទៅក្នុង window drive C ហើយបន្ទាប់ពីយើង pass រួចរាល់ហើយយើងនឹងឃើញ folder NetBeans ហើយអ្នកទាំងគ្នានឹងចូលទៅកាន់ bin ហើយ select ទៅលើ NetBeans
64បន្តមកយើងនឹងឃើញពាក្យមួយថា file ហើយយើងចុចទៅលើ file តមកយើងបង្កើតជា new project ចុចទៅកាន់ពាក្យថា new project ហើយអ្នកទាំងអស់គ្នានឹងឃើញពាក្យថា Java with end ហើយយើងចុចទៅលើពាក្យនោះហើយនឹង Java application ហើយយើងចុចពាក្យថា next តមកយើងអាចសរសេរជា project name តាមដែលយើងចង់បានតមកយើងចុចទៅកាន់ពាក្យថា finish តមកអ្នកទាំងអស់គ្នាអាចសរសេរ code Java ហើយអ្នកទាំងអស់គ្នាអាចរៀនភាសា code Java បាននៅក្នុងកម្មវិធី NetBeans តែហើយសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះសូមអរគុណដើម្បីទទួលបានព័ត៌មានថ្មីៗអំពីបច្ចេកវិទ្យានិងការអភិវឌ្ឍសេដ្ឋកិច្ច Digital នៅកម្ពុជាសូមចុច Follow Instagram របស់មជ្ឈមណ្ឌលកម្ពុជា 4.0